ចូលយើងមើលយើងថតឡើងមកព្រឹកឯណាណែច្រកនឹងកប៉ៅខ្ញុំណាឡាយតែជ្រុះទឹកនៅដល់2000ដុល្លារ That's done Really? យ៉ាមួយ1000 ស្នាតwaterproof ណាបាទបាទ waterproof បាទយើងអត់ឆ្លាស់វាអូយើងអត់ឆ្លាស់គេថា waterproof អញ្ចឹងណាប៉ុន្តែយើងអ្នកថតយើងដឹងណាបាទយើងដឹងថាតើវាមិនព្រុះហ្នឹងវាខូចណែអស់អាវាយើងខំថតមួយថ្ងៃហ្នឹងយើងអស់ហលីបាទអានោះហើយដែលយើងបាទយើងអ្នកថតទូរស័ព្ទយើងអីថតរូបកប៉ាល់កប៉ុកទៅគេដល់រត់ឯងគាត់មកមក all day អញ្ចឹងណាដល់ជ្រុះភ្លុងទៅទឹកលើកមកវិញ That's it គេថាវរព្រុះចុះបើវាអត់ព្រុះវិញយើងមួយថ្ងៃអត់ទៅបដោយអានោះឯដែលយើង protect វាម្ល៉េះខ្ញុំមានកាមេរ៉ា2-3ការពារមកមួយវាឆ្លក់ទឹកនៅ2-3ហ្នឹងណាអានោះឯដែរម៉ៃកូហូមទៅណាដែរតើពោះ5ទៅដល់ដាឡាណែកាមេរ៉ានោះអា 4K ខ្ញុំមកកាន់ថតនោះណាអានោះ7000ដុល្លារណែចឹងចឹងមកប្រពន្ធខ្ញុំឈ្នះតែខឹងថាខ្ញុំplay too much អូយអានេះឬខាងនេះចឹងដើរតាមគេទៅអញ្ចឹងហ៎យើងដើរដូចដើរហ៎ whatever ចាននេះយើងដើរដល់ខ្ញីដែរអស់មែនទេនេះយើងខ្ញុំថាកាត់អានេះឯងអឺអានេះហ៎ត្រូវហ៎នេះបាទយើងយើងមកវិតអើវិតអើមគ្គទេម្ដងអញ្ចឹងយើងវាមិនដឹងថាទៅខាងណាទេបងប្អូនណាផ្លូវបែកជា4ផ្លូវបែកជា4មិនដឹងផ្លូវយើងឯផ្លូវគេណាម្ល៉េះឲ្យតាណាដីតក់តក់ចាស់ថាថាឲ្យតាដីតក់តក់ទៅរំខុសទេណាមិនដឹងទៅតក់គេក៏តក់យើងនេះយោយោយោចុះមកនេះទៅណាចេះវ៉េអូទៅណាទៅវិញចេញទៅដល់ឆ្នោតណាមកទៅចេញដល់ថ្នល់នេះអានេះដូចម្លាយមកទៀតហ្នឹងហ៎រ៉េតអូគេមកតាមយើងដែរណាគេចាក់ឆ្នោតតាមយើងយើងចាក់តាមមកមុខនោះណាខុសខុសទាំងអស់គ្នាចាំគិតទៀតហ្នឹងហេវាយនេះហ៎វាយកូនបែកណោសេអត់ត្រូវហើយមែនទេ Yeah, I see that. Right now, sir. Yeah. Okay. ត្រូវវិញចុះណាយើងត្រូវផ្លូវហើយបងប្អូនខ្មែរកូហូមិនវិញដូចថ្ងៃមុនទៀតទេបាទថ្ងៃមុនវិញថ្ងៃនេះអត់ទេអត់អីទេត្រូវផ្លូវមកណោត្រូវហើយរិតនោះណាដើមឈើដេកនោះណាយឃើញណាដើមឈើដេកកដាលណាបលាយនោះក្នុងត្រូវហ่ะត្រូវហ่ะម៉ាច់ណាអញ្ចឹងដែរតើបងប្អូននោះកាដើមឈើនោះវាលលំវាលលំខ្លួននឹងបលាយទឹកនោះញ៉េGood. Oh, okay. Good. Yeah. Okay. Wow, come back. Save time. រឿងអីរុករាប់កលោដីឡើងភ្នំរាប់កលោដីទៅមើលទឹកធ្លាក់គួរឲ្យជឿអីម៉ែអូខេ good exercise ចាំមើលទៅវិញដេកយប់នឹងអត់បាច់ក្រោកជុះនោមទេញាក់ឡើងភ្លឺបរោយ
រាល់ដងជុះនោម2ទៅ3ដងបាទយកនេះផែអត់ហើយមើលដល់សួរមកពីខ្ញុំញ៉ាំទឹកច្រើនឬតែមួយថ្ងៃខ្ញុំញ៉ាំផែ10ដបទឹកណែញ៉ាំច្រើនទៅវាល្អបាត់ជើងវាបាត់ជើងតូចមកទឹកនោមយើងសស្អាតអូនេះជួបបាត់ដៃហ្នឹងឯងជួបបាត់ដៃហ្នឹងអត់វិញទេបាទនេះដៃជួបដៃនឹងអត់វិញហ្នឹងដល់ចលងសេចសអនេះបាទនេះចលងសេចសអហ្នឹងមានអាកាសឯងអូចកាសឯងវាថាអីលឺតាព្រៃណាពេញប៉ុងឯនឹងពេញប៉ោះវាខុសគេថាអាថមេរ៉ូឯនឹងអាពេញប៉ុងវាសោនថាថមេរ៉ូនឹងពេញប៉ោះដល់ឡាណែណែពេញប៉ុងហ្នឹងចាវាសោន like ពេញប៉ោះពេញប៉ុងពេញប៉ុងញ៉ាចូលឡើងតើវ៉ាវអាប្តីនៅដើរចោលប្រព័ន្ធហ្នឹងវិញកាលទៅពីនេះប្តីនៅពីក្រោយឥឡូវមកវិញអាប្តីនៅចោលប្រព័ន្ធវារួចខ្លួនម៉ែខ្លួនពលិវិញអូដាច់ខ្សែស្បែកជើងវត្តប្តីនឹងត្រង់គ្រាប្រព័ន្ធមិនត្រូវដាច់ខ្សែស្បែកជើងអោះនេះហេរ៉ាអាអីតសៃចេះចុះតុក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 អូវូដផេកទៅយេតសៃវ៉ាអឺគេមកចាំវាហ្នឹងទៅបាត់ទៅជុំនោមទៅហ្នឹងជុំនោមមកចុះណែជុំនោមលើទួលហ្នឹងណាអរគុណមកមកវាទៀតបាទជុំបាត់ជើងតូចចឹងទៅ